ទាំង4ក្រុមគឺជាឆេមពៀនទាំង4ក្រុមគឺជាជ័យលាភីហើយ
not មកដល់ពេលនេះពីព្រោះសមត្ថភាពនោះគឺมันគេហៅថាมันជានីគ្នាប៉ុន្មានទេប៉ុន្តែដោយសារពិន្ទុវាត្រូវតែមានទោះបីជាលើស0.0001នោះក៏ដោយក៏នៅតែមានពិន្ទុដែលនឹងមានពិន្ទុលើសបន្តិចបន្តួចនោះឯងដូច្នេះហើយសូមឲ្យបងប្អូនដែលមិនបានឈានដល់វគ្គផ្ដាច់ព្រាត់នោះក៏កុំអាក់អន់សុពន្ធចិត្តពីព្រោះអីសមត្ថភាពរបស់យើងត្រូវបានគ្រប់គ្នាទទួលស្គាល់រួចជាស្រេចទៅហើយចាំបើទោះជាបងប្អូនមិនបានទទួលនៅពានរង្វាន់របស់ក្រសួងអប់រំយ៉ាងណានោះក្តីចាប៉ុន្តែបងប្អូនបានទទួលពានរង្វាន់ពីអ្នកទស្សនាកម្មវិធីរបស់យើងរួចជាស្រេចចាដូច្នេះនេះខ្ញុំមិនបានមិនអោយខាត់ពេលយូរទេនេះខ្ញុំមានតែពាក្យពេចន៍អបអរសាទរថ្លែងអំណរគុណជូនចំពោះអស់លោកលោកស្រីអ្នកនាងកញ្ញាដែលបានតាមដានកម្មវិធីរបស់យើងហើយក៏សូមជូនពរអស់លោកលោកស្រីអ្នកនាងកញ្ញាជៀសផុតនៅជំងឺអង្កាត់ផ្សេងផ្សេងរួមទាំងជំងឺ COVID-19 ផងដែរថែរក្សាសុខភាពថែរក្សាក្រុមគ្រួសាររបស់យើងថែរក្សាសហគមន៍របស់យើងដើម្បីកម្ពុជាវិលត្រឡប់មកភាពរីកចម្រើននិងស្រស់ត្រកាលដូចពីមុនវិញនាងខ្ញុំមានតែប៉ុណ្ណេះទេហើយនាងខ្ញុំសូមគោរពជូនកម្មវិធីនេះជូនអ្នកសម្របសម្រួលវិញផងដែរចា៎សូមអញ្ជើញបាទសូមអរគុណលោកទាវអនុយុសម្រាប់អតិថិជនសម្រាប់បកប្រែសុខភាពនិងប្រកបដោយសេចក្តីថ្លៃថ្នូរគណៈកម្មាធិការនិងអង្គការជំនួយទីក្រុងដោយដែរអង្គការជំនួយដោយទីទូសម្រាប់ជួយបានជ្រាបអំពីការប្រកួតទៅលើ2020របស់បងប្អូនដំណើរនេះវិទ្យាល័យបានរយៈពេល1ព្រឹកនេះបានចន្លោះផុតទៅទៅហើយជាបន្តខ្ញុំបាននឹងប្រកាសលទ្ធផលនៃវគ្គពាក់កណ្ដាលផ្សាយព្រាត់ចង់ដឹងថាតើពីវិទ្យាល័យណាដែលមានឱកាសបន្តទៅវគ្គផ្សាយព្រាត់ដែលយើងនឹងប្រកាសទៅនៅថ្ងៃ12ខែសីហាឆ្នាំ2021ដែលជាវិទ្យាល័យអន្តរជាតិយុវជនលើពេលនេះក្រុមការងារនឹងខ្ញុំបាទសូមក្រុមការងារបច្ចេកទេសនៅតាមផ្ដល់ជាលទ្ធផលសូមអរគុណបាទនេះគឺជាលទ្ធផលសម្រាប់វគ្គកណ្ដាលផ្សាយព្រាត់គឺជាប្រែប៉ុន្តែមុននឹងប្រកាសលទ្ធផលខ្ញុំបាទសូមជម្រាបជូនដល់បេក្ខជនដែលកំពុងតែមានវត្តមាននៅក្នុងប្រព័ន្ធវេទិកាសូមមានការបើកកាមេរ៉ាដោយសារបើមិនជីមិនចង់បើកកាមេរ៉ាទេគឺខ្ញុំមិនប្រកាសលទ្ធផលជូនឡើយមានរំខានវគ្គរំភើបញាប់ញ័របានមកដល់ទីហើយប៉ុន្តែមុននឹងប្រកាសលទ្ធផលខ្ញុំបាទសូមប្រកាសនេះឆ្លើយមកទូលយ៉ាងជ្រាលជ្រៅបាទថ្មីជួបគណៈកម្មការទាំង10រូបដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការចូលរួមជាកិច្ចយុទ្ធក្នុងការផ្តល់ជាបន្ទុកយ៉ាងសកម្មភាពធម៌ក្នុងរជីវមន្តិយបត្តិជូនដល់បងប្អូនជំនាញជាដៃក៏ដូចជាទស្សនិកជននិងអ្នកឧបត្ថម្ភកម្មវិធីដែលបានសហការឧបត្ថម្ភកម្មវិធីតាំងពីការប្រកួតមនុស្សជំនាញមុនការតាំងពីការប្រកួតមនុស្សជំនាញទី1រហូតដល់វគ្គពាក់កណ្ដាលបន្ទាប់ជាពិសេសខ្ញុំបានកសោមស្វាគមន៍ជូនដល់ទស្សនិកជនដែលកំពុងតាមដានការផ្សាយផ្ទាល់ពីសកម្មភាពការរបស់ក្រសួងអប់រំនិងវិទ្យាសាស្ត្រដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការចូលរួមបោះឆ្នោតសម្រាប់វិទ្យាល័យទាំង4ដែលបានឈានជើងមកដល់វគ្គពាក់កណ្ដាលកម្មវិធីផងដែរដូចនេះដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំបាទកសោមអនុញ្ញាតបាទរសាមសម្បត្តិដើម្បីប្រកាសលទ្ធផលនាពេលនេះសោមសម្បត្តិបាទទីបាត់ចិត្តបានអស់ណាហើយតបគឺនៅក្តៅបន្ទប់នៅណាទីអូខេក្តៅធ្វើដែរនៅអង្គពីស៊ីស្ទេមូទីទីក្រុងនៅពេលនេះខ្ញុំបាទសូមអនុញ្ញាតប្រកាសលទ្ធផលសម្រាប់វគ្គពាក់កណ្ដាលផ្សាយព្រាត់សម្រាប់ប្រធានបទទី1ការយល់ដឹងអំពីសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិក្នុងចំណោមប្រជាជនគឺជាមូលដ្ឋានគ្រឹះក្នុងការលើកកម្ពស់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែលមានក្រុមស្របអញ្ជើញមកពីវិទ្យាល័យប្រៃវិទ្យាក្រុមបដិសេធអញ្ជើញមកពីសាលារៀនដែលទីអន្តរជាតិដូចនេះវិទ្យាល័យដែលមានឱកាសបន្តទៅវគ្គផ្ដាច់ព្រាត់គឺបានទៅលើសូមអបអរសាទរខ្ញុំបាទសូមជម្រាបជូនថាបន្ទុករបស់បងប្អូនទាំងពីរក្រុមគឺពិតជាប្រតិបត្តិគ្នាមែនតើគឺខ្ញុំមិនចង់បាក់ក្រុមមួយណាឡើយដោយសារតែវិទ្យារបស់កម្មវិធីគឺយើងតម្រូវឲ្យជ្រើសរើសតែពីវិទ្យាល័យតែប៉ុណ្ណោះដើម្បីបន្តទៅវគ្គផ្ដាច់ព្រាត់ដើម្បីកុំឲ្យខាតពេលវេលាយូរសម្រាប់ប្រតិបត្តិទី1វិទ្យាល័យដែលមានឱកាសបន្តទៅវគ្គប្រកបសូមអបអរសាទរ
ក្រុមបដិសេធអញ្ចឹងមកពីសាលារៀនបេតីអន្តរជាតិនៅសមអង្គរដល់ដំណើរវិជាឡាយប្រេកលៀមសម្រាប់ការចូលរួមប្រកួតយ៉ាងស្វាស្វាញទៅលើពាក្យបេក្ខនាកម្មនេះសូមបងប្អូនមេត្តាកុំអាក់អន់សង្កត់ចិត្តនិងសូមទុកនេះគឺជាបទពិសោធន៍ដ៏ល្អមួយសម្រាប់អង្គការរបស់ខ្លួនឯងនឹងការជជែកដេញដោលនឹងការមានឱកាសក្នុងការសម្ដែងនូវសម្លេងរបស់បងប្អូនទៅលើបញ្ហានេះក្នុងសង្គមជាតិរបស់យើងផងដែរគណៈកម្មការនឹងអង្គទីនឹងទីគ្រប់ជាបាទសូមអនុញ្ញាតប្រកាសលទ្ធផលទៅលើរបស់ទី2ដែលបានលើកឡើងថាការបង្កើតនិងប្រើប្រាស់ Digital ឆ្នាំប្រដិទ្ធថ្មីជាកត្តាអតិភិបដើម្បីជំរុញកម្ដានសេដ្ឋកិច្ចសហគមន៍អាស៊ានដែលមានក្រុមស្រុកអញ្ជើញមកពីវិទ្យាល័យច្បាប់7ក្រុមបរិស័ទអញ្ជើញមកពីសាលារៀនចំណេះទៅទៅមីវេពេលវេលាដែលសូមបែកតែខ្ញុំជាអ្នកបកការលទ្ធផលក៏មានអរំខានញ័រដែរបញ្ជាក់ចំដៃក្រុមជើងដូចនេះសូមអបអរសាទរវិទ្យាល័យដែលមានឱកាសបន្តទៅវគ្គប្រាក់ក្រត់គឺបានទៅលើសូមអបអរសាទរសាលារៀនចំណេះទូទៅមីគីវ៉េដល់សម្រាប់វិទ្យាល័យច្បាប់7ដែលបានចូលប្រកួតយ៉ាងសស្ស្រាយក្នុងវគ្គកម្មការប្រាក់ក្រត់នេះផងដែរទីបន្ទាប់វគ្គប្រកាសលទ្ធផលគឺបានបញ្ចប់ពីបាទសូមគោរពអញ្ជើញដល់ទីស្នងជាតិអគ្គនាយកនៃអគ្គនាយកសាធារណជនអញ្ជើញអគ្គនាយកនោះក្នុងការចាត់ដើម្បីចាត់ឆ្នោតឬប្រតិបត្តិលើក្រមស្របក្រមបរិស្ថានសម្រាប់ការប្រជុំរបស់ខ្ញុំសូមគោរពអញ្ជើញចាសសូមថ្លែងអំណរគុណជូនចំពោះអ្នកសម្របសម្រួលកម្មវិធីលោកទុយច័ន្ទសុបញ្ញាដូចបានជម្រាបជូនចឹងថានៅក្នុងចិត្តរបស់បងទាំង4ក្រុមសុទ្ធតែជាអ្នកដែលទទួលបានពានរង្វាន់ពេលដែលប្រកាសលទ្ធផលសូមតែបងក៏ក្តុកក្តួលនិយាយសឹងអត់ចង់ចេញម្ដងទៀតសូមអបអរសាទរចំពោះ2ក្រុមដែលនឹងឈានទៅវគ្គផ្ដាច់ព្រ័ត្រនៅថ្ងៃទី12ខែសីហាហើយសម្រាប់ប្រធានបទដែលជាប្រធានបទសម្រាប់ប្រកួតនៅវគ្គផ្ដាច់ព្រាត់នៅថ្ងៃទី12ខែសីហានេះគឺជាប្រធានបទដែលបានដាក់ជូនដែលយើងមានកិត្តិយសទទួលបានប្រធានបទនេះពីសំណាក់អាយដមបណ្ឌិតសភាចាហងជួនរ៉ុនរដ្ឋមន្ត្រីនៃក្រសួងអប់រំយុវជននិងកីឡាហើយតើប្រធានបទមួយណានោះដែលលោកជូនឲ្យយុវជនកម្ពុជាសម្រាប់ការវិភាគសម្រាប់ការពិចារណានិងសម្រាប់ការវេកញែកនៅលើវេទិកាកម្មវិធីជជែកដេញដោលយុវជនថ្នាក់ជាតិឆ្នាំ2021នេះសូមបងប្អូនទាំងពីរត្រៀមប្រធានបទនោះគឺយុវជនសតវត្សទី21ចាំបាច់ត្រូវមានជំនាញសតវត្សទី21ដើម្បីភាពជោគជ័យក្នុងជីវិតចា៎នេះខ្ញុំសូមប្រកាសម្ដងទៀតប្រធានបទដែលយើងទទួលបានអាយត2អាយត10បណ្ឌិតសភាចាររដ្ឋមន្ត្រីសម្រាប់កម្មវិធីប្រកួតផ្ដាច់ព្រាត់នៃកម្មវិធីជជែកដេញដោលយុវជនថ្នាក់ជាតិនោះគឺយុវជនសតវត្សទី21ចាំបាច់ត្រូវមានជំនាញសតវត្សទី21ដើម្បីភាពជោគជ័យក្នុងជីវិតដូច្នេះអនុញ្ញាតឲ្យនេះខ្ញុំសូមឲ្យអ្នកសម្របសម្រួលចាប់នៅក្រុមដែលទទួលនឹងការស្របជាមួយនឹងប្រធានបទនេះសូមគោរពអញ្ជើញជូឌីចា៎អឺពីខ្ញុំចាប់ទៅមែនចាប់គឺសាលាបែលអូនសំទោសបងមើលឃើញសាលាបែលធីអន្តរជាតិគឺនឹងទទួលស្របជាមួយនឹងប្រធានបទសូមអបអរសាទរដូច្នេះគឺសាលាចំណេះទូទៅមីលគីវេដែលនឹងខ្លាយទៅជាក្រុមដែលនឹងបដិសេធជាមួយនឹងប្រធានបទដែលលើកឡើងថាយុវជនសតវត្សទី21ចាំបាច់ត្រូវមានជំនាញសតវត្សទី21ដើម្បីភាពជោគជ័យក្នុងជីវិតអាយដាមលោកជំទាវលោកស្រីអ្នកនាងកញ្ញាទាំងអស់ជាទីគោរពនិងជាទីមេត្រីថាតើវិទ្យាល័យមួយណានឹងខ្លាយជាអ្នកដែលទទួលនៅឆាមពៀនទទួលនៅពានរង្វាន់សម្រាប់ពីក្រសួងអប់រំយុវជនកលានៅក្នុងកម្មវិធីជជែកនឹងដល់យុវជនថ្នាក់ជាតិឆ្នាំ2021នេះសូមគោរពអញ្ជើញភ្ញៀវកិត្តិយសទាំងអស់មេត្តាតាមដាននៅកម្មវិធីរបស់យើងបន្តទៀតនៅថ្ងៃទី12ខែសីហាឆ្នាំ2021អនុញ្ញាតឲ្យយើងខ្ញុំសូមគោរពថ្លែងអំណរគុណជូនចំពោះភ្ញៀវកិត្តិយសទាំងអស់នេះខ្ញុំក៏សូមគោរពអញ្ជើញកម្មវិធីនេះជូនអ្នកសម្របសម្រួលវិញចា៎ដើម្បីបិទកម្មវិធីសូមអរគុណ
មកដល់នៅបច្ចកម្មវិធីខ្ញុំបាទតាំងវិបត្តិបានចប់កម្មវិធីខ្ញុំបាទសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅជូនពួកអេដាមលោកជំទាវគណៈកម្មការអេដាមលោកជំទាវគណៈកម្មការលោកគ្រូអ្នកគ្រូបងប្អូនក៏ដូចជាទស្សនិកជនដែលកំពុងតាមដានការផ្សាយផ្ទាល់តាមរយៈ Facebook លោកការរបស់ក្រសួងអប់រំយុវជននិងកីឡាដែលបានចំណាយពេលវេលាយ៉ាងមានតម្លៃក្នុងការចូលរួមទស្សនាកម្មវិធីរបស់យើងមួយព្រឹកពេញនេះតាមរយៈកម្មការចប់នេះក្នុងឱកាសនេះផងដែរខ្ញុំបាទសូមថ្លែងអរគុណជូនទូពលអ្នកសហការក្នុងកម្មវិធីរបស់យើងគឺជនាគារកាណាឌីយ៉ាសកលវិទ្យាល័យខេមប្រីជនិងអង្គការ FCA មុននឹងបញ្ចប់ក្រុមការងារខ្ញុំសូមថ្លែងអរគុណជូនទូពលក្រុមការងារបច្ចេកទេសនៃអគ្គនាយកដ្ឋានយុវជននៃក្រសួងអប់រំយុវជននិងកីឡាដែលបានសម្របសម្រួលទៅលើបច្ចេកទេសទូទៅនៃការផ្សាយផ្ទាល់របស់កម្មវិធីជជែកដំណើរយុវជនទីជំនួយគណៈនេះផងដែរខ្ញុំបាទសូមចាំសុខបញ្ញាព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលាប៉ុន្តែសូមជួបគ្នាម្ដងទៀតនៅវគ្គនៅវគ្គប្រាក់ប្រត់ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី12ខែឆ្នាំ2021សូមអរគុណសូមគោរពលា